ជំរាបសួរម្ចាស់អាជីវកម្មទាំងអស់ដែលបានមើលវីដេអូដែលខ្ញុំបង្ហាញនេះនេះគឺជាប្រព័ន្ធគ្រប់គ្រងការលក់និងឃ្លាំងឆ្លាតវៃដែលខ្ញុំដាក់ឲ្យដំណើរការដោយឥតគិតថ្លៃគ្រាន់តែលោកស្រីចុចលើ link ខាងក្រោមវីដេអូជាការស្រេចប៉ុន្តែកុំភ្លេចជួយចុច subscribe ដើម្បីទទួលបាននៅកម្មវិធីដ៏មានប្រយោជន៍ផ្សេងៗទៀតខ្ញុំនឹងប្រាប់របៀបប្រើនៃកម្មវិធីនេះដំបូងកម្មវិធីនេះមានប៊ូតុងនៅខាងឆ្វេងចំនួន10បាទប៊ូតុងទាំងនោះមានដូចជាទាំងគ្រប់គ្រងគឺយើងអាចមើលទិន្នន័យដូចជាតម្លៃក្នុងស្តុកការលក់សរុបចំនួនបុគ្គលិកទំនិញដែលជិតអស់វិក័យប័ត្រថ្មីបាទទំនិញជិតអស់ពីស្តុកទំនិញក្នុងស្តុកយើងអាចបន្ថែមការបន្ថែមយើងចុចលើប៊ូតុងបន្ថែមដល់មកយើងបន្ថែមឈ្មោះហើយយើងជ្រើសប្រភេទយើងយកតួលេខស្តុកដំបូងតម្លៃយើងទិញចូលតម្លៃយើងត្រូវលក់ចេញហើយយើងចុចរក្សាទុកបាទចំណែកឯប៊ូតុងលក់ទំនិញគឺជាកន្លែងដែលយើងត្រូវលក់ឧទាហរណ៍ខ្ញុំចុចលក់បាទបន្ទាប់ខ្ញុំចុចលក់ប៉ុណ្ណឹងហើយឃើញថាតម្លៃទូទាត់របស់យើងអស់13500ចឹងខ្ញុំត្រូវសរសេរលេខ13500ខ្ញុំចុចបញ្ជាក់ការលក់បន្ទាប់មកយើងចុចបោះពុម្ពឬក៏ print ហើយអាចទាញយកបានជា file PDF ផងដែរចឹងការលក់របស់យើងត្រូវបានបញ្ចប់ហើយវាក៏បានរក្សាទុកនៅក្នុងវិក័យប័ត្រផងដែរទំនិញទិញចូលចឹងកន្លែងនេះគឺជាកន្លែងដែលយើងត្រូវទទួលទំនិញថ្មីចឹងយើងបញ្ចូលទៅក្នុង stock បាទប្រមាណឯកតាបញ្ជាក់កម្មវិធីនេះយើងប្រើជាមួយនឹង computer ឬក៏ tablet ប៉ុន្តែបើជាមួយទូរស័ព្ទដៃមិនអាចទេចឹងយើងកន្លែងមើលវិក័យប័ត្រចឹងវិក័យប័ត្រទាំងអស់នៅទីនេះចឹងយើងចុចលើរូបភ្នែកយើងនឹងឃើញវិក័យប័ត្របែបនេះបាទវិក័យប័ត្រដែលយើងបានលក់ទាំងប្រមាណគឺនៅទីនេះទាំងអស់ហើយកន្លែងនេះបុគ្គលិកគឺអាចបន្ថែមបានបន្ថែមឬក៏កែសម្រួលបានហើយកន្លែងនេះលេខគាត់លក់ម្នាក់ឯងហ្នឹងក៏លក់បានប្រមាណនេះគឺជាប្រវត្តិនៃការលក់តំណែងដែលបានលក់នៃតំណែងទិញចូលកន្លែងកំណត់នេះគឺជាកន្លែងកែសម្រួលឈ្មោះហាងនិងផ្លាកយីហោអាសយដ្ឋានលេខទូរស័ព្ទហើយ save រក្សាទុកនោះយើងនឹងបានប្រព័ន្ធដែលមានឈ្មោះជាហាងរបស់យើងផ្ទាល់តែម្ដងបាទកម្មវិធីគ្រប់គ្រងនេះគឺអត់មានអីពិបាកទេគឺសាមញ្ញយើងគ្រាន់តែមានអ៊ីនធឺណិតដំណើរការធម្មតាយើងអាចប្រើប្រាស់បានអញ្ចឹងអរគុណច្រើនចំពោះការទស្សនាកុំភ្លេចសាកល្បងប្រើប្រាស់ទាំងអស់គ្នាអរគុណถ้าមានចម្ងល់អាច comment សួរក្នុងក្រោមវីដេអូនេះ